ទីនេះភ្នំពេញផ្សាយចេញពីក្រុមព្រះសូរិយានាទីពីនេះពីនោះខ្លីៗពីមរតកសិល្បៈខ្មែររៀបរៀងដោយវិរៈវារនីអធិប្បាយដោយហាសិកាផលិតនិងផ្សព្វផ្សាយដោយក្រុមព្រះសូរិយាតើរូបថតដ៏កម្រមួយសន្លឹកនេះមានប្រភពដើមមកពីណាអ្នកគួរតែដឹងទេឧបត្ថម្ភការផ្សាយដោយបូរីសម្បត្តិមានហេង3នេះជារូបថតដ៏កម្ររបស់អធិរាជសម្លេងមាសស៊ីនស៊ីសាមុតនិងលោកសុះម៉ាត់នៅក្នុងវង់តន្ត្រីព្រះរាជទ្រព្យរបស់ព្រះបរមរាជវាំងក្រោមព្រះរាជកិច្ចដឹកនាំផ្ទាល់នៃសម្ដេចព្រះមហាក្សត្រតាយ៉ានីព្រះស៊ីសុវត្ថិមុនីវង្សកុសុមៈនារីរតន៍សិរីវឌ្ឍនាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតថតមួយសន្លឹកនេះកន្លងទៅមានការចែកចាយពេញបណ្ដាញសង្គម Facebook ដោយពុំដឹងថាមានប្រភពមកពីណាបើគ្មានអ្នកណាព្យាយាមរក្សាទុកក៏រូបនេះមិនបាននៅសេសសល់ដែរហើយកុំគួរអាងថាជារបស់ខ្លួនទាំងដែលខ្លួនមិនបានធ្វើអ្វីនោះខ្ញុំសូមរំលឹករឿងរ៉ាវខ្លះនៃការរកឃើញរូបថតនេះកាលពីថ្ងៃ30ខែមេសាឆ្នាំ2015កាលនោះវិរៈវារនីនិងក្រុមការងារបានចុះទៅស្រាវជ្រាវនឹងជួបលោកស្រីអ៊ុំសុផានីទស្សនិកជនកូនខ្មែរពីដើមជាអតីតមន្ត្រីបុរាណវិទូនាគេហដ្ឋានរបស់លោកស្រីនាតំបន់បឹងត្របែកក្នុងរាជធានីភ្នំពេញអ្វីដែលគួរឲ្យរំភើបនៅពេលនោះលោកស្រីបានបង្ហាញអាល់ប៊ុមរូបថតឯកសារមួយដុំដែលលោកស្រីព្យាយាមប្រមូលរក្សាទុកនៅក្រោយថ្ងៃ7មករាឆ្នាំ1979ដោយខ្លួនលោកស្រីផ្ទាល់ដោយនៅក្នុងនោះយើងបានឃើញព្រះឆាយាល័ក្ខណ៍ដ៏កម្រនៃសម្ដេចព្រះមហាក្សត្រតាយ៉ានីសម្ដេចព្រះរាមរាជបុត្រីនរោត្តមបុប្ផាទេវីរូបបវរកញ្ញាប្រឡងលើកទី2ឆ្នាំ1960រូបអ្នកចម្រៀងពិសេសគឺរូបនេះតែម្ដងលោកស្រីក៏បានប្រគល់រូបទាំងអស់នោះមកឲ្យក្រុមព្រះសូរិយាស្កេនរក្សាទុកបន្តក្រោយមកនៅថ្ងៃទី5ទី6ខែឧសភាឆ្នាំ2015ក្រុមព្រះសូរិយាបានរៀបចំកម្មវិធីមួយមានឈ្មោះថាឧទ្ទិសវិញ្ញាណខន្ធសិល្បករនាបណ្ណាល័យជាតិរាជធានីភ្នំពេញលោកយាងវ៉ាន់ឌីប្រធានក្រុមព្រះសូរិយានិងក្រុមការងារបានប្រមូលរូបថតល្អល្អដែលយើងទើបតែបានរកឃើញមកដាក់តាំងពីពណ៌ជាសាធារណៈជូនមហាជនបានទស្សនាដោយមានរូបមួយសន្លឹកនេះយ៉ាងធំផងដែរពួកយើងពំបានដាក់ logo ចំណាំឡើយនៅមានសាក្សីជាច្រើនណាស់ដែលបានឃើញរូបនេះនៅថ្ងៃកម្មវិធីនោះក្រោយចប់កម្មវិធីក្រុមព្រះសូរិយាបានជូនរូបថតមួយសន្លឹកដ៏កម្រនេះជា file ជូនទៅលោកស្រីសានភរិយាលោកស៊ីនច័ន្ទឆាយាតាមការស្នើសុំរបស់គាត់តាមរយៈកញ្ញាវង្សសុជាតាអ្វីដែលផ្លែកនោះគឺពិបាកនិយាយរូបមួយនេះបានចែកចាយពេញបណ្ដាញសង្គម Facebook ដោយពំបានដាក់ប្រភពនៃការរក្សាទុកជូនអ្នករក្សាឡើយសូមជម្រាបបញ្ជាក់ជូនបងប្អូនជនរួមជាតិមេត្តាជ្រាបថាក្រុមព្រះសូរិយាពុំបានមានចិត្តកំណាញ់សោះចំពោះរូបថតទាំងនោះដោយអ្វីទាំងអស់កើតឡើងដោយសារការធ្វើយ៉ាងដុតដៃដុតជើងទៅរកនៅទីនេះទៅរកនៅទីនោះដើម្បីប្រមូលឯកសារទាំងអស់នោះមករក្សានិងផ្សព្វផ្សាយ
าไว้ดักรมแปรโซริยาจองบ้านคือจองบ้านเตรมแต่ชั่วเนี่ยคอมและสัตว์ตุกหรือประพบบ้านมกปีนานุเจียกากรุบกรอนหายเมตากมโยกแต่ทเวเจียระบอกคล้วนในขณะได้คล้วนประมาณทเวไว้ซ้อหรือไอกระซาแตงอ่อนนุบ้านเนี่ยเจียเนี่ยสลายจิ๋วเปิดประกอดหายบ้านจำนายปีนเวลีทวิกาต่อคล้วนเนี่ยนังยลปีชั่วท่าเนี่ยสลายจิ๋วนุอย่างจะบ้าท้าเมียนตมงุนนังกระไดลมบ้าปนนาโดยชนะสรบมกรูปทอดมุ่ยสันหลักนี้บางแดดสาตุกอริยะเปลเจียงสายจับชนำดาวลูกใส่อุ้มสุพานีหายลูกใส่บานประกลจุนกรมแปรโซริยาการปิดไงตีสามสับคายเมษาชนำปีปอนดับพร่ำลอยตัวรูปทอดนี้ในดำก้อนในขนมกรมพุทธาระบอลูกใส่ระหดหมกด้อยสับไงขนมเกลียนนี้ขยมโซมอุตุดอลวิญญาณคารลูกใส่อุ้มสุพานีได้บานใจทานเตอการปิดชนำปีปอนดับพร่ำใบประยมดได้มีบำนองจังโจรวมบริจาคทาบิกาโจรวมขนองไปสกกรรมสลายเฉลียวเพียบยนต์นังจมเรียงขมายได้บัดบ้องโดยซาระบอปรไลปุซาขมายกระห้องจิมวยกรมประโซดยาบ้านตามระยะเกณฑ์ในเทนิกีขังกล้องดีนี่ปีนุคล้ายๆปีมรดกศิลปะไม้จับตะปันไหนกรมแปรโซดิยาสูสได้